សប្តាហ៍នេះយើងនាំលោកអ្នកទៅទស្សនាទន្លេមេគង្គដែលជាទន្លេមួយស្ថិតនៅក្នុងចំណោមទន្លេដែលវែងជាងគេបំផុតនៅក្នុងពិភពលោក ទន្លេនេះមានប្រវែង 4500 គីឡូម៉ែត្រ និងមានប្រភពពីភ្នំខ្ពស់ៗនៃខ្ពង់រាបទីបេដែលគ្របដណ្ដប់ដោយទឹកកក ចរន្តទឹកដ៏ខ្លាំងនៃទន្លេនេះហូរបត់បែនចុះឡើងកាត់ភ្នំហេមពាន្តបន្ទាប់មកធ្លាក់តាមជ្រោះជ្រលងចោតចោតមុននឹងហូរចូលទៅភាគខាងត្បូងនៃប្រទេសចិននៅទីនោះគេកំពុងតែមមាញឹកសាងសង់ទំនប់ទឹកជាច្រើនក្នុងគោលបំណងគ្រប់គ្រងកម្លាំងធម្មជាតិចាប់ដើមពីប្រទេសចិនទឹកទន្លេនេះហូរឆ្ពោះទៅទិសខាងត្បូងឆ្លងកាត់ប្រទេសភូមាប្រទេសថៃ នឹងហូរបន្តកាត់ប្រទេសឡាវលុះមកដល់ប្រទេសកម្ពុជាទន្លេមេគង្គបានក្លាយខ្លួនជាទន្លេដែលមានចរន្តទឹកហូរយឺតប៉ុន្តែមានទំហំរហូតមានទទឹងដល់1គីឡូម៉ែត្រមនុស្សបានពឹងផ្អែកលើទន្លេនេះដើម្បីបំពេញសេចក្តីត្រូវការប្រចាំថ្ងៃរបស់ខ្លួនអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយ ទន្លេនេះមិនត្រឹមជាប្រភពចំណីអាហារនិងទឹកប៉ុណ្ណោះទេប៉ុន្តែជាមធ្យោបាយសម្រាប់ការដឹកជញ្ជូនការធ្វើជំនួញនិងការកំសាន្តទៀតផងទន្លេមេគង្គគឺពិតជាសរសៃឈាមរបស់ប្រទេសនេះតែម្ដងនិងមិនមែនមានប្រយោជន៍សម្រាប់តែមនុស្សប៉ុណ្ណោះទេ ទន្លេមេគង្គក៏ជាជំរកសម្រាប់សត្វចម្លែកផងដែរដែលរស់នៅក្នុងទឹកមនុស្សភាគច្រើនធ្លាប់បានដឹងរួចមកហើយអំពីសត្វផ្សោតដែលមានដោយកម្រពំផុតនៅក្នុងទន្លេមេគង្គក្រៅពីនេះមានសត្វបបែលធំៗដែលគេពុំសូវស្គាល់ក៏មានរស់នៅក្នុងទន្លេនេះដែរ គេកម្រឃើញសត្វទាំងនេះណាស់ហេតុនេះគេក៏ពុំសូវយល់ដឹងអំពីវាដែរក្រៅតែពីដឹងថាវាអាចធំលូតលាស់រហូតដល់ជាង 4 ម៉ែត្រឯណោះសត្វដែលធំចម្លែកមួយប្រភេទទៀតនៅក្នុងទន្លេនេះគឺត្រីរាជដែលជាត្រីទឹកសាបមានទំហំធំជាងគេបង្អស់នៅក្នុងពិភពលោកដោយសារវាមានប្រវែងរហូតដល់ទៅ 3 ម៉ែត្រនិងទម្ងន់ 300 គីឡូក្រាមវាពិតជាត្រីដែលធំសម្បើម ដោយសារមានការនេសាទច្រើនពេកគេបានសង្កេតឃើញថាចំនួនត្រីប្រភេទនេះបានថយចុះយ៉ាងខ្លាំងនៅប៉ុន្មានទសវត្សរ៍ចុងក្រោយនេះហើយសពថ្ងៃនេះគេកម្រចាប់វាបានណាស់ដោយតែគេអាចមើលឃើញនៅតាមរូបចម្លាក់នៃប្រាសាទបាយ័ននៅតំបន់អង្គរត្រីធំធំទាំងនេះនៅក្នុងទន្លេមេគង្គធ្លាប់បានចិញ្ចឹមប្រជារាស្ត្រខ្មែរជាច្រើនចំនួនមកហើយ ជាអកុសលគេជឿថាត្រីធំធំបំផុតទាំងនេះកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបំផុតនិងឈានទៅវិនាសផុតពូជទៀតផងដោយសារមានសម្ពាធកាន់តែខ្លាំងឡើងពីសកម្មភាពរបស់មនុស្សទន្លេនេះហាក់ដូចជាកំពុងតែប្រឈមនឹងការគំរាមកំហែងថ្មីៗនិងកាន់តែធ្ងន់ធ្ងរឡើងជារៀងរាល់ថ្ងៃ បញ្ហាមួយទៀតគឺការបំពុលពីឧស្សាហកម្មនានាសំណល់ពុលដែលមិនបានធ្វើប្រព្រឹត្តកម្មសម្អាត
ត្រូវបានគេបង្ហូរចូលទៅក្នុងដៃទន្លេនានាដែលបង្កការគំរាមកំហែងចំពោះសុខភាពមនុស្សនិងសត្វការបំពុលពីឧស្សាហកម្មក៏កំពុងធ្វើឲ្យប៉ះពាល់ប្រធានបទចម្បងរបស់កម្មវិធីសប្តាហ៍ថ្ងៃនេះគឺសត្វផ្សោតទន្លេមេគង្គនៅក្នុងរឿងព្រេងក្នុងប្រទេសកម្ពុជាសត្វផ្សោតត្រូវបានគេគោរពបូជាបានយកផ្ទិលមកគ្របក្បាលរបស់ខ្លួនរួចរត់សំដៅទៅទន្លេដើម្បីលាងសម្អាតខ្លួនសត្វដែលគេធ្លាប់តែគោរពបូជាទាំងនេះសប្តាហ៍ថ្ងៃក៏កំពុងជិតផុតពូជពីក្នុងរាជាណាចក្រកម្ពុជាដែលតាមការប៉ាន់ស្មានមាននៅសល់ត្រឹមប្រមាណតែ80ក្បាលប៉ុណ្ណោះនៅក្នុងទន្លេនេះទាំងមូលផ្សោតទន្លេមេគង្គក៏នៅតែឃើញមាននៅប្រទេសមួយចំនួនទៀតផងដែរគេគិតថាមានសត្វផ្សោតប្រភេទនេះចំនួនប្រហែល40ទៅ50ក្បាលនៅប្រទេសភូមាប្រហែល6ក្បាលនៅក្នុងបឹងមួយនៅភាគខាងត្បូងនៃប្រទេសថៃចំណែកនៅប្រទេសឥណ្ឌូនេស៊ីគេជឿថាមានចំនួន37ក្បាលរស់នៅក្នុងទន្លេមហាកម្មសត្វទាំងនេះក៏មាននៅក្នុងតំបន់ឆ្នេរសមុទ្រផងដែរចាប់ពីភាគខាងជើងនៃប្រទេសឥណ្ឌារហូតដល់ប្រទេសអូស្ត្រាលីតែគេមិនបានដឹងថាមានចំនួនប៉ុន្មានឡើយទោះជាយ៉ាងណាក៏ដោយសប្តាហ៍ថ្ងៃនេះចំនួនសត្វផ្សោតទឹកសាបពិតប្រាកដមាននៅសល់មិនលើសពី300ក្បាលឡើយនៅទូទាំងពិភពលោកទាំងមូលគេធ្លាប់បានឃើញសត្វដ៏អស្ចារ្យទាំងនេះយ៉ាងច្រើននៅតាមទន្លេមេគង្គកម្ពុជាទាំងមូលនិងនៅក្នុងបឹងទន្លេសាបផងដែរក្នុងរដូវវស្សាប៉ុន្តែបច្ចុប្បន្ននេះផ្សោតទាំងនេះមានរស់នៅតែក្នុងតំបន់តូចមួយប៉ុណ្ណោះក្នុងទន្លេមេគង្គចាប់ពីខេត្តក្រចេះរហូតដល់ព្រំដែនកម្ពុជាឡាវដែលពួកវារស់នៅក្នុងក្រុមតូចៗក្នុងអន្លង់ទឹកជ្រៅៗគេអាចមើលវាឃើញយ៉ាងច្បាស់នៅពេលវាលេងយ៉ាងសប្បាយជាមួយគ្នាហើយជួនកាលក៏អាចឃើញវាលោតខ្ពស់ផុតពីទឹកទៀតផងខុសពីក្រុមផ្សោតនៅប្រទេសដទៃទៀតសត្វផ្សោតនៅកម្ពុជាប្រើបច្ចេកទេសបញ្ចេញទឹកយ៉ាងចម្លែកនៅពេលដេញចាប់ចំណីគេនៅពុំទាន់ពិតប្រាកដឡើយពីមូលហេតុដែលផ្សោតទាំងនោះធ្វើដូច្នេះប៉ុន្តែវាប្រហែលជាធ្វើឲ្យត្រីស្រឡាំងកាំងដើម្បីងាយស្រួលចាប់សត្វដ៏គួរឲ្យស្ញោចនេះអាចប្រស័យតាក់ទងគ្នាតាមរយៈការបន្លឺសំឡេងក្រឹកក្រឹកនិងសំឡេងហួចជាបន្តបន្ទាប់ដែលហាក់ដូចជាភាសាដ៏ចម្លែកមួយសត្វផ្សោតក៏ប្រើប្រាស់សំឡេងដ៏ចម្លែកនេះដើម្បីស្វែងរកចំណីរបស់វានៅក្នុងទឹកទន្លេដែលល្អក់ផងដែរសំឡេងក្រឹកក្រឹកដែលផ្សោតបង្កើតឡើងមានតួនាទីហើយរលកសំឡេងដែលប៉ះខ្លួនត្រីក៏ផ្លាតត្រឡប់មកវិញធ្វើឲ្យសត្វផ្សោតអាចដឹងបានអំពីទីតាំងរបស់ត្រីផ្សោតគឺជាអ្នកនេសាទដ៏ចំណានវាអាចដេញគៀងត្រីទៅវិញទៅមកបានឬធ្វើការប្រដេញជាក្រុមដើម្បីចាប់ចំណីរបស់វាទៀតផងជាអកុសលភាពប៉ិនប្រសប់បែបនេះជួនកាលនាំឲ្យវាជួបប្រទះឬមានទំនាស់ជាមួយនឹងមនុស្សទោះបីពុំសូវមានមនុស្សព្យាយាមចាប់វាក៏ដោយសត្វផ្សោតជាច្រើនបានស្លាប់ជារៀងរាល់ឆ្នាំដោយជាប់មងរបស់អ្នកនេសាទជាហេតុធ្វើឲ្យវាលង់ទឹកស្លាប់ថ្មីៗនេះកូនផ្សោតដែលទើបនឹងកើតត្រូវបានគេប្រទះឃើញស្លាប់និងអណ្ដែតតាមទឹកមកទើនៅច្រាំងទន្លេប្រការគួរឲ្យតក់ស្លុតនោះគឺក្នុងចំណោមកូនផ្សោតចំនួន12ក្បាលដែលបានកត់ត្រាថាបានកើតនៅឆ្នាំ2004មាន11ក្បាលបានស្លាប់ទៅហើយគេជឿថាសំណល់ពីឧស្សាហកម្មគឺជាមូលហេតុនៃការស្លាប់នេះដោយហេតុថាកូនផ្សោតជាច្រើនដែលកើតមកមានភាពពិការដែលគេដឹងថាបណ្ដាលមកពីសារធាតុគីមីទាំងនោះចំនួនផ្សោតទន្លេមេគង្គបានថយចុះយ៉ាងខ្លាំងដែលគេគិតថាអាចនឹងវិនាសផុតពូជក្នុងរយៈពេល5ទៅ10ឆ្នាំខាងមុខស្ថិតក្រោមការគំរាមកំហែងពីការនេសាទល្មើសច្បាប់
សំណល់ពុលទំនប់ទឹកនិងសម្ពាធពីសកម្មភាពប្រចាំថ្ងៃរបស់មនុស្សសត្វដ៏អស្ចារ្យនេះកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរគម្រោងអភិរក្សផ្សោតទន្លេមេគង្គត្រូវបានបង្កើតឡើងនៅក្នុងកិច្ចប្រឹងប្រែងដើម្បីសង្គ្រោះសត្វផ្សោតមួយចំនួនតូចដែលនៅសល់ក្រុមនេះបានរៀបចំយុទ្ធសាស្ត្រមួយដែលអាចសង្គ្រោះទាំងផ្សោតទាំងប្រជាជននៅក្នុងមូលដ្ឋានប្រការសំខាន់គឺត្រូវជួយអ្នកភូមិក្នុងការស្វែងរកជំរឿផ្សេងជំនួសឲ្យសកម្មភាពនេសាទដោយប្រើមងព្រមទាំងលើកទឹកចិត្តពួកគេឲ្យជួយការពារផ្សោតទាំងនោះផងរួមជាមួយក្រុមអភិវឌ្ឍជនបទកម្ពុជាគម្រោងនេះកំពុងផ្តល់ការបណ្តុះបណ្តាលផ្នែកកសិកម្មដោយផ្តល់ជាអណ្ដូងទឹកនិងមានគំនិតជាច្រើនផ្សេងទៀតដើម្បីផ្តល់ផលប្រយោជន៍ដល់ប្រជាជនទោះបីនៅមានអ្នកភូមិជាច្រើនពុំទាន់យល់ច្បាស់ក៏ដោយលទ្ធផលចុងក្រោយបង្ហាញឲ្យពួកគាត់ឃើញដោយខ្លួនឯងគម្រោងនេះបានណែនាំឲ្យប្រជាជនចិញ្ចឹមត្រីទាមាន់និងជ្រូកដើម្បីកាត់បន្ថយតម្រូវការធ្វើនេសាទនិងផ្ដល់ជាអាហារច្រើនបែបជាងមុនសម្រាប់ផ្គត់ផ្គង់គ្រួសារការណែនាំដល់គូឲ្យចាប់អារម្មណ៍មួយទៀតនោះគឺប្រើប្រាស់ចង្ក្រានជីវៈឧស្ម័នគ្រួសារដែលមានគោឬជ្រូក2-3ក្បាលអាចបង្កើនឧស្ម័នគ្រប់គ្រាន់ដើម្បីចំអិនអាហារប្រចាំថ្ងៃដែលធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែមានភាពងាយស្រួលជាងមុនព្រមទាំងអាចកាត់បន្ថយតម្រូវការអុសទៀតផងប្រព័ន្ធក៏ផ្ដល់ជាបង្គន់អនាម័យសម្រាប់គ្រួសារផងដែរដោយគ្រាន់តែយកសំណល់ពីផ្ទះបាយរុក្ខជាតិនិងសំណល់ពីសត្វដាក់បញ្ចូលទៅក្នុងរណ្ដៅចង្ក្រាននោះហើយការធ្វើបែបនេះអាចជួយកាត់បន្ថយការកើតជំងឺផងដែរម្យ៉ាងទៀតសំណល់ពីចង្ក្រានឧស្ម័ននោះអាចយកទៅធ្វើជាជីសម្រាប់ដាំដំណាំនិងសម្រាប់ចិញ្ចឹមត្រីដោយពុំចាំបាច់ចំណាយប្រាក់ដើម្បីទិញជីគីមីដែលមានតម្លៃខ្ពស់នោះទៀតឡើយជាសរុបចង្ក្រានជីវៈឧស្ម័នគឺជាប្រព័ន្ធដែលចំណាយតិចមានប្រយោជន៍និងផ្ដល់ប្រសិទ្ធភាពខ្ពស់ទៀតផងក្រោយពីកើតជាចង្ក្រានអូស្មန်សម្រាប់ដុតចំអិននៅម្ហូបអាហារទាំងឡាយបាទដោយជៀសវាងនៅការប្រើអុសនេះចំណុចសំខាន់ទី1បាទទី2ឃើញថាធ្វើឲ្យមាននៅគេហៅថាភាពអនាម័យបាទទី2ទី3កាកសំណល់នៃចង្ក្រានជីវៈអូស្មန်នេះយកទៅផ្ដល់ផលប្រយោជន៍ឲ្យកសិកម្មបង្កកានផលស្រូវបាទដល់ចំណុចមួយទៀតនោះគឺចំណុចចិញ្ចឹមត្រីបាទការចិញ្ចឹមត្រីតាមដែលខ្ញុំបានសាកសួរទៅអ្នកម្ចាស់ស្រះចិញ្ចឹមត្រីរបរៀបឲ្យខ្ញុំស្ដាប់បានហើយខ្ញុំក៏មានទស្សនៈមួយថាគួរតែយើងនាំគ្នាធ្វើហើយមិនត្រឹមតែប៉ុណ្ណោះទេខ្ញុំក្រោយពីកាលដែលខ្ញុំស្ដាប់បាននឹងយល់ហើយនោះខ្ញុំយកទៅផ្សព្វផ្សាយដល់ប្រជាកសិករនៅមូលដ្ឋានរបស់ខ្ញុំបាទបាទការដាក់ឲ្យអនុវត្តច្បាប់គឺមានសារៈសំខាន់ជាអាយុជីវិតដើម្បីធានាការរស់រានមានជីវិតរបស់សត្វផ្សោតបច្ចុប្បន្ននេះច្បាប់ជាច្រើនត្រូវបានអនុម័តរួចមកហើយដែលដាក់កំហិតលើការប្រើប្រាស់មងអណ្ដែតហើយមានរាជក្រឹត្យមួយទៀតដែលគ្រងនិងហាមការប្រើប្រាស់មងអណ្ដែតនៅតំបន់អភិរក្សសត្វផ្សោតផងដែរការល្បាតជាទៀងទាត់ដើម្បីអនុវត្តច្បាប់ទាំងនេះក៏បានចាប់ផ្ដើមហើយដែរទន្ទឹមនឹងវិធានការនានាដទៃទៀតដូចជាការគ្រប់គ្រងសំណល់ឧស្សាហកម្មនិងការដាក់កំហិតចំពោះទូកដែលមានល្បឿនលឿនក្នុងពេលធ្វើដំណើរឆ្លងកាត់តំបន់ផ្សោតរស់នៅជាដើមមានឱកាសច្រើនណាស់ដែលអាចបញ្ឈប់ការបាត់បង់សត្វផ្សោតមនុស្សជាច្រើននឹងចោទជាសំណួរថាហេតុអ្វីបានយើងត្រូវសង្គ្រោះសត្វទាំងនេះចម្លើយគឺយើងត្រូវទទួលខុសត្រូវទាំងស្រុងចំពោះការបាត់បង់ផ្សោតទាំងនេះប៉ុន្តែយើងត្រូវពិចារណាអំពីសក្តានុពលនៃការទទួលផលចំណេញដ៏ច្រើនពីសកម្មភាពទេសចរផងដែរបច្ចុប្បន្ននេះសកម្មភាពទេសចរត្រូវកំណត់ឲ្យមានត្រឹមតែទូកអ្នកទេសចរដែលឆ្លងកាត់ពីប្រទេសឡាវទៅទស្សនាសត្វផ្សោតទាំងនោះនៅត្រង់ចំណុចព្រំប្រទល់ឬនៅអន្លង់កម្ពីនៅភាគខាងជើងមិនឆ្ងាយពីទីរួមខេត្តក្រចេះមានមនុស្សតែមួយចំនួនតូចប៉ុណ្ណោះ
Kampung to two poplar nipe patchabon, Pontai kiss and come tang, the bay mean bot banjee, beside this jaw, I put all poplar jout, lost a hat comb than mool, Polkum and men that some rap that bokul type on my neck for not day. Mean my chapman old this jaw toy mui drug bands tapana lang, no ang campi, tiny chicken prang prime mui, damp by pungrik, hectare at nasum pond, Nung seva or banchran. នឹងប្រកបដោយគុណភាពដើម្បីទាក់ទាញអ្នកទេសចរឲ្យមកកំសាន្តកាន់តែច្រើនឡើង នៅ រស់រៀន មាន ជីវិត ដោយ ដែល លោក អ្នក បាន ជ្រាប ស្រាប់ ហើយ នៅ ក្នុង កម្មវិធី ដ៏ ខ្លី នេះ សត្វ ព្រៃ ព្រៃ ឈើ របស់ កម្ពុជា កំពុង បាត់ បង់ ក្នុង កម្រិត គួរ ឲ្យ ព្រួយ បារម្ភ ហើយ សត្វ ព្រៃ ប្រភេទ ខ្លះ នៅ ក្នុង ប្រទេស នេះ ក៏ កំពុង ឈាន ទៅ វិនាស ផុត ពូជ ផង ដែរ ប្រសិនបើវិនិច្ឆ័យកម្មនេះមិនត្រូវបានបញ្ឈប់ទេនោះធនធានជាច្រើននឹងត្រូវបាត់បង់ជារៀងរហូតដោយរាប់ទាំងប្រភពចំណីអាហារនិងប្រភេទឱសថផងដែរមនុស្សចំនួនក្រោយនឹងមិនបានឃើញធនធានដ៏អស្ចារ្យមួយចំនួនដែលធម្មជាតិបានផ្ដល់ដល់យើងនោះឡើយ រុក្ខជាតិត្រូវការសត្វព្រៃ និងសត្វល្អិតដើម្បីបន្តពូជហើយសត្វភាគច្រើនរួមទាំងមនុស្សផងពឹងផ្អែកទៅលើព្រៃឈើសម្រាប់ការរស់នៅប៉ុន្តែតុល្យភាពនៃធម្មជាតិក៏កំពុងត្រូវបាត់បង់យ៉ាងឆាប់រហ័សឥឡូវដល់ពេលដែលមនុស្សត្រូវទទួលស្គាល់តម្លៃពិតប្រាកដរបស់ព្រៃឈើនិងសត្វព្រៃរបស់យើងហើយ ព្រះពុទ្ធសាសនាព្រានប្រដៅឲ្យយើងចេះគោរពជីវិតគ្រប់សណ្ដានទាំងអស់ប្រសិនបើយើងមិនបានគោរពចំពោះសត្វរបស់យើងនិងព្រៃឈើរបស់យើងទេនោះនឹងត្រូវបាត់បង់មរតកធម្មជាតិដែលនៅសេសសល់បន្តិចបន្តួចជាពុំខានវាជាការអាម៉ាស់យ៉ាងខ្លាំងប្រសិនបើមនុស្សជំនាន់យើងនេះជាអ្នកធ្វើឲ្យរលាយសាបសូន្យនៅប្រភេទសត្វដ៏ច្រើន ដែលប្រភេទសត្វមួយចំនួនធ្លាប់មានច្រើនលៀនឆ្នាំមកហើយអំពើលោភលន់មិនគួរកប់បីនិងបំផ្លិចបំផ្លាញតំបន់ព្រៃឈើធំៗបំពុលទន្លេនិងកំពុងតែសម្លាប់សត្វជាច្រើនធម្មជាតិបានបំពេញនូវសេចក្តីត្រូវការគ្រប់យ៉ាងប្រសិនគ្មានរបស់អស់ទាំងនេះទេជីវិតរស់នៅរបស់មនុស្សមុខជាជួបនឹងការលំបាកជាពុំខាន យើងត្រូវតែបង្ហាញនូវសេចក្តីគោរពអ្វីៗដែលធម្មជាតិបានផ្ដល់សម្រាប់យើងគ្រប់គ្នា ប្រទេសកម្ពុជាជាជំរករបស់សត្វដ៏កម្រជាច្រើន ហើយប្រទេសកម្ពុជាគឺជាឱកាសចុងក្រោយហើយ សម្រាប់ការរស់នៅនៃសត្វ និងរុក្ខជាតិជាច្រើនដែលបានបាត់បង់អស់ទៅហើយ នៅក្នុងប្រទេសជិតខាង ប្រទេសជាណាចក្រកម្ពុជាគឺជាជំរកសម្រាប់សត្វនិងរុក្ខជាតិជាច្រើនប្រភេទដែលមានជីវិតនៅក្នុងដែនដីគោកនៃភូមិភាគអាស៊ីអាគ្នេយ៍ដែលភាគច្រើនត្រូវបានគេឃើញមាននៅតែក្នុងប្រទេសកម្ពុជាប៉ុណ្ណោះសូមអរគុណដែលបានទេសនាហើយសូមចងចាំថាលោកអ្នកក៏អាចជួយសង្គ្រោះមរតកធម្មជាតិរបស់កម្ពុជាផងដែរដោយមិនទិញសត្វព្រៃមិនទិញផលិតផលសត្វព្រៃ
និងមិនបរិភោគសត្វព្រៃ